ដីបងប្អូនដែលអានេះគ្រូចម្លាក់នៅទីលានស្ដេចកំឡុងណាបងគ្រូចម្លាក់ផុសផុសមកចូលនឹងចាំងមកទីលានដាច់ចំឡងចូលច្រកតូចហ្នឹងសិតដល់ចំឡងបងប្អូនណាពុះឡើងលើហើយបានដើរចូលក្លោះនេះនៅសៀមរាបយុគដែរបងប្អូនទាំងចម្លាក់នៅស្អាតស្អាតជ្រៅក្រៀមអូនច្រើអូនទួតចេះហងអីមិនដល់មកសាយទេហ្នឹងលើកជំលាក់អូចាំងធំធំក្លោនេះដើរតាណាយក៏ចេះវល់ឡើងក្លោនដែរស្រាប់ចេញផ្លូវណាដើរមិនផ្លោមិញឯងវល់ចេះវល់ហាក់ហេមានវិញឡើងឡើងបាទ